រាជជនឧបត្ថម្ភថាវិការ5លានរៀលជូនសម្ដេចតេជោដើម្បីទិញវ៉ាក់សាំងកូវីដខណៈលោកព្រះសវណ្ណក៏បានចូលរួមឧបត្ថម្ភថាវិការចំនួនបងប្អូនជាទីគោរពរាប់អានបាននៅក្នុងពេលថ្មីថ្មីនេះតារាចម្រៀងតារាសម្ដែងដែលសុទ្ធតែជាតារាល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានលោកមិនចូលអបដៃមើលទេបានចូលរួមព្រួនដៃជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដើម្បីផ្ដល់ជាថាវិការទិញវ៉ាក់សាំងចាក់ចែកជូនបងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃមានទាំងតារាចម្រៀងតារាសម្ដែងលោកអុកញ៉ាអ្នកអុកញ៉ានិងអុកញ៉ាជាច្រើនរូបបន្ថែមទៀតអ្នកលក់ផលិតផលអនឡាញនានាបាទក៏លោកមិនឈរអបដៃមើលដែរដើម្បីចូលរួមជួយប្រទេសកម្ពុជាបាទឲ្យផុតពីជំងឺដ៏កាចសាហាវមួយនេះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeក្រោយពីសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលប្រកាសត្រៀមបម្រុងថាវិការទិញវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 ដើម្បីចាក់ជូនបងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនោះគេសង្កេតឃើញថាមានសប្បុរសជនច្រើនបានចូលរួមបរិច្ចាគថាវិការជាបន្តបន្ទាប់ជូនសម្ដេចនៅក្នុងនោះក៏មានតារាចម្រៀងផងដែរជាស្ដែងណាតារាចម្រៀងល្បីឈ្មោះលោកឆៃវរៈយុទ្ធបានបង្ហោះសារការចូលរួមចំណែករបស់លោកបានចូលរួមជាមួយនឹងសម្ដេចតេជោដោយលោកបានលើកឡើងថាខ្ញុំបាទឆៃវរៈយុទ្ធនិងភរិយាសែចន្ទីបានព្រមទាំងកូនស្រីចូលរួមគោរពនិងឧបត្ថម្ភបាទជូនដល់សម្ដេចតេជោហ៊ុនសែននៅថាវិការ5លានរៀលបាននឹងដើម្បីទិញវ៉ាក់សាំង COVID-19 ចែកជូនបងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃដោយឡែកនៅក្នុងនោះផងដែរកម្ពុជាតារាចម្រៀងលោកព្រាបសវណ្ណក៏បានចូលរួមបរិច្ចាគថវិកាផងដែរដោយលោកបានត្រូវបានលោកហេងឡុងបង្ហោះបញ្ជាក់ដូចនេះថាតារាចម្រៀងលោកព្រាបសវណ្ណបានចូលរួមឧបត្ថម្ភថវិកាចំនួន10លានរៀលជូនដល់សម្ដេចតេជោហ៊ុនសែនដើម្បីទិញវ៉ាក់សាំង COVID-19 ចែកជូនបងប្អូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅក្នុងនោះផងដែរមិនថាតែតារាទាំងពីរទេក្រៅពីតារាចម្រៀងទាំងពីររូបនោះក៏មានតារាចម្រៀងជាច្រើនផ្សេងៗទៀតផងដែរដែលលោកបានចូលរួមជាថវិកានៅក្នុងរឿងនេះគេត្រូវបានបាទគឺត្រូវបានលោកហេងឡុងបង្ហោះជាបន្តបន្ទាប់ដោយបញ្ជាក់ថាតារាចម្រៀងខេមបានឧបត្ថម្ភ10លានរៀលជូនដល់សម្ដេចតេជោហ៊ុនសែនទិញវ៉ាក់សាំង COVID-19 ចំណែកបាទកញ្ញាតនច័ន្ទសីមាដែលជាតារាចម្រៀងល្បីរបស់ផលិតកម្មបាទកាឡាស៊ីក៏ចូលរួម10លានរៀលតារាចម្រៀងស៊ូវីសានិងក្រុមគ្រួសារបានឧបត្ថម្ភបាទ $1,000ជូនដល់សម្ដេចតេជោហ៊ុនសែនទិញវ៉ាក់សាំង COVID ចែកជូនបងប្អូនប្រជាពលរដ្ឋដែលឥតគិតថ្លៃតារាចម្រៀងលោកខេមរៈសេរីមន្តក៏បានឧបត្ថម្ភ4លានរៀលជូនដល់សម្ដេចតេជោហ៊ុនសែនដើម្បីទិញវ៉ាក់សាំង COVID-19 ចែកជូនបងប្អូនប្រជាពលរដ្ឋដែលឥតគិតថ្លៃបាទព្រមទាំងមានតារាចម្រៀងតារាសម្ដែងផ្សេងៗជាច្រើនរូបទៀតដែលលោកមិនចូលអបដៃមើលនោះទេបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like